បាទសួស្តីបងប្អូនអរគុណស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជា Channel សមាគម YouTube កម្ពុជាធ្វើឡើងដើម្បីបង្រៀន YouTube តាមប្រព័ន្ធអនឡាញបងប្អូនអាចចូលទៅកាន់ Channel សមាគម YouTube កម្ពុជាបានដើម្បី click Subscribe ចុច Notification ដើម្បីទទួលបានមេរៀនថ្មីថ្មីពាក់ព័ន្ធ YouTube កាន់ Channel សមាគមកម្ពុជាមាន3សេវាកម្មទី1ទទួលការ Promote Channel ទី2ទទួលការបង្រ្គប់ម៉ោងហើយទី3ទទួលសិស្សរៀន YouTube តាមប្រព័ន្ធអនឡាញបាទថ្ងៃនេះខ្ញុំសូមបង្ហាញមេរៀនថ្មីមួយទៀតសម្រាប់បងប្អូនអរគុណគឺជាការផ្ទេរ Email រវាង Email YouTube មួយទៅកាន់ Email មួយទៀតករណីនេះគឺជាករណីពិសេសសម្រាប់បងប្អូនគ្នាដែលភ័យព្រួយជាមួយនឹង hacker ឬក៏បងប្អូនដែលទិញ channel គេមកហើយខ្លាចគេយកទៅវិញអញ្ចឹងនេះគឺជាវិធីសាស្ត្រមួយដែលបងប្អូនគ្នាជៀសវាងបាននៅចំណុចទាំងអស់នេះបាទគឺជាការផ្ទេរ email មួយទៅកាន់ email មួយទៀតឬក៏ផ្ទេរ YouTube ទៅកាន់ email មួយទៀតដើម្បីគ្រប់គ្រងដោយយើងធ្វើការ remove ចេញពី email ចាស់បាទនេះគឺជាការគេហៅថានិយាយរួមទៅគឺ safety បាទសុវត្ថិភាពសម្រាប់បងប្អូននេះដែលយក channel គេឬក៏ទិញ channel គេយកមកប្រើប្រាស់អញ្ចឹងគឺយើងបង្ការនៅហានិភ័យករណីម្ចាស់គេយកទៅវិញឬក៏មួយទៀតការណាដែលបងប្អូននេះយកមកគេមកវាត្រែងតែមានទៀមទាលេខកូដលេខទូរស័ព្ទអ្នកចាស់អ្នកថ្មីអញ្ចឹងពិបាកក្នុងការ recovery ជាងការ recovery email ជាងការបដូរព័ត៌មានអត់អស់ទៀតអញ្ចឹងមានបញ្ហាដល់យើងដែរពេលខ្លះគេយកទៅវិញទៅយើងអត់ដឹងខ្លួនបាទនេះគ្រាន់តែគេជាការបង្ការទេបងប្អូននេះគាត់ជាការបង្ការទេនេះវិញប្រាប់ចឹងគឺនៅពេលដែលបងប្អូននេះទិញ channel គេឬក៏ធ្វើការផ្លាស់ប្ដូរអញ្ចឹងគឺវាមានសុវត្ថិភាពលុះត្រាតែយើងទុកចិត្តទាំងអស់គ្នាបាទឥឡូវកុំឲ្យខាតពេលយូរខ្ញុំធំបង្ហាញតែម្ដងបាទនេះជាការបង្ហាញពាក់ព័ន្ធនឹងការផ្ទេរ email ពេល YouTube មួយទៅកាន់ email មួយទៀតបាទឧទាហរណ៍ថាខ្ញុំមាន email មួយគឺជីណានេះជីណាគីមនេះ 168@gmail.com ខ្ញុំនឹងផ្ទេរទៅកាន់គ្រូ Dola168@gmail.com បាទតើយើងផ្ទេររបៀបម៉េចអញ្ចឹងទី1ខ្ញុំសូមបង្ហាញពាក់ព័ន្ធនឹង YouTube បងប្អូនឲ្យសូមចូលមកកាន់ YouTube មកហើយសូមចូលមកកាន់ YouTube Studio Beta បងប្អូននេះគឺជា Channel ដែលយើងធ្វើការ Login ណាបាទយើងចង់ផ្លាស់ប្ដូរ Channel ណាយើងធ្វើការ Login Channel ហ្នឹងបាទឥឡូវនេះគឺជាការផ្ទេរ Channel បាទអញ្ចឹងតើយើងដឹងថាChannel នេះគឺជា Master ឬក៏ Brand Channel អញ្ចឹងដើម្បីមើលវាបងប្អូនឲ្យសូមចូលទៅកាន់កន្លែង Setting នេះបាទចូល setting តោះមកទៀតសូមចូលទៅកាន់ channel តោះមកទៀតសូមចូលទៅកាន់ advanced setting scroll ខាងក្រោមបន្តិចបងប្អូននឹងឃើញពាក្យថា manage your account បាទ manage your account អញ្ចឹងបងប្អូននឹងឃើញកន្លែងនេះគេហៅថា add or remove your channel បាទសូមคลิกកន្លែងហ្នឹងមកអញ្ចឹងបងប្អូននឹងឃើញគឺជា master channel ជា nakim ជា master ឯ3ផ្សេងទៀតគឺជា brand channel បាទនេះគឺជាវិធីសាស្ត្រទី1ឯវិធីសាស្ត្រទី2បងប្អូនយើងសូម login ចូលទៅកាន់ channel សូម login ទៅកាន់ email បងប្អូនអរគុណបាទនេះជាការដែលបងប្អូន login ចូល email ហើយបងប្អូនគ្រាន់តែចុចកន្លែងនេះអូខេចុច logo icon នេះមកបងទៀតបងប្អូនគ្រាន់ទាំងអស់គ្នាសូមចុច manage your google account បាទសូមចុចយក manage your google account អញ្ចឹងបងប្អូននឹងឃើញចូលកន្លែងនេះតែម្ដងអញ្ចឹងបងប្អូនទាំងអស់គ្នាគ្រាន់តែចុច icon ទៀតមកហើយបងប្អូននឹងឃើញខាងក្រោមនេះគឺជា brand channel ហើយអញ្ចឹងជាណាគីមហ្នឹងគឺជា master channel app channel 3ផ្សេងទៀតគឺជា brand channel បងប្អូនឃើញទេបាទអញ្ចឹងនេះជាវិធីសាស្ត្រដែលយើងមើលថាតើ channel ណាជា master channel ណាជា brand channel គឺមានវិធីសាស្ត្រ2ហ្នឹងសម្រាប់បងប្អូនអរគ្នាប៉ុន្តែឥឡូវនេះយើងធ្វើការផ្ទេរពី email មួយទៅកាន់ email មួយទៀតឬក៏ផ្ទេរ YouTube មួយទៅកាន់ email មួយទៀតដើម្បីគ្រប់គ្រងបាទដោយនេះគឺជាការផ្ទេររវាង master channel តែម្ដងបាទអញ្ចឹងគឺជាណាគីមនេះគឺជា master channel អូខេតោះ let's go ទាំងអស់គ្នាបាទទី1បងប្អូនគ្នាដើម្បីផ្ទេរបែបនេះបានត្រូវតែផ្ទេរពី master ទៅកាន់ brand channel សិនឬក៏គេហៅថាមូពី master ទៅកាន់ brand channel ទើបអាចផ្ទេរសិតចេញពី brand channel ទៅកាន់ email មួយទៀតបានតោះនេះมันអាចផ្ទេរ master ណាទៅកាន់មួយទៀតទេបើសិនជាកន្លែងនេះយើងឃើញកន្លែងគេហៅថា setting នេះបងប្អូនឃើញពាក្យថា permission បាទ permission នេះគឺជាការផ្ទេររវាងនេះផ្ទៀងកន្លែងផ្ទេរហ្នឹងគឺយើងផ្ទេរបានត្រឹមតែសិទ្ធិ manager ទេធំជាងគេបំផុតបាទនេះអូខេផ្ទេរត្រឹមតែសិទ្ធិ manager ទេទៅធំឥឡូវនេះខ្ញុំធ្វើការផ្ទេរទៅ owner តែម្ដងអញ្ចឹងមុននឹងធ្វើបានលុះត្រាតែយើងផ្ទេរពី master នេះទៅកាន់ brand channel សិនអញ្ចឹងនេះគឺជាវិធីទី1ដែលយើង move ពី master ទៅកាន់ brand channel ទីមុនសិននៅក្នុង channel យើងនេះឯងតែម្ដងតែមិនតន់ទៅបដូរទី email បានទេណាអូខេតោះ let's go ទាំងអស់គ្នាតែចាំថានៅពេលដែលបងប្អូនផ្ទេរ master នេះទៅកាន់ email ផ្សេងទៀតត្រឹមតែ manager ទេមិនអាចទៅកាន់ owner ទេលុះត្រាតែយើងផ្ទេរពី branch channel ទៅកាន់ email មួយទៀតអានឹងទៅខ្លាចជា owner បាន
ហើយយើងផ្ដាច់ចេញពី owner ខ្លះជា primary owner យើងឆេងណាអូខេតោះបងប្អូនត្រៀមបាទទី1បងប្អូនសូមចូលទៅកាន់ setting តោះមកទៀតសូមចូលទៅកាន់ channel ហើយចូលទៅកាន់ advanced setting បាទសូម scroll ខាងក្រោមបន្តិចបងប្អូននឹងឃើញពាក្យថា manage your youtube account បាទ manage your youtube account បាទចុចលើវាមកបន្តមកទៀតបងប្អូននឹងឃើញខាងក្រោមនេះទៀតបងប្អូននឹងឃើញពាក្យថា add or remove your channel បាទបងប្អូនសូមចុច add or remove your channel គឺជាកន្លែងឃើញ master និង brand channel ឲ្យច្បាស់ថានេះជា master បាទថយមកវិញបងប្អូនចូលមកក្រុមតិចឃើញពាក្យថា advanced setting បាទខាងក្រោមណាឆ្វេងដៃនេះគេហៅថា advanced setting សូមចុចលើពាក្យថា advanced setting បាទអូខេអញ្ចឹងបងប្អូននឹងឃើញកន្លែងនេះគឺជា ID និង user URL របស់យើងអញ្ចឹងបងប្អូនឃើញមក clear ទៀតគេហៅថា new channel នេះកន្លែងថា delete channel delete YouTube យើងចាញ់ពី YouTube តែម្ដងណា delete YouTube account បាទអញ្ចឹងកន្លែងនេះគឺយើងចុចថា move to brand channel អញ្ចឹង you can move channel to brand channel brand account ណាបងប្អូននេះអញ្ចឹងយើង move master ទៅកាន់ brand អូខេអញ្ចឹងយើងចុចទាំងអស់គ្នា move channel to brand អូខេ Other people have permission to manage your account before you move you need to អូខេអញ្ចឹងមុននឹងធ្វើការផ្ទេរបានបងប្អូននេះសូមធ្វើការផ្ដាច់ចេញទាំងអស់បាទផ្ដាច់ចេញណាផ្ដាច់គេឲ្យយើងផ្ដាច់សិតបាទឥឡូវយើងចូលមកកាន់ធ្វើការផ្ដាច់សិតសិនមុននឹងមូបាននោះត្រូវតែយើងផ្ដាច់សិតចោលសិននេះអញ្ចឹងនៅខាងនៅក្នុងអ៊ីមែលនេះមានសិតមួយគេហៅថាសិត manager អញ្ចឹងបងប្អូនសូម remove ចោលណាឲ្យតែឃើញទាំងអស់អ៊ីមែលបងប្អូនក៏ដោយអ្នកណាផ្សេងក៏ដោយសូមធ្វើការ remove ចោលបាទឥឡូវខ្ញុំសូមធ្វើការ remove access នឹងចោលតែម្ដងហើយធ្វើការ sell បាទហើយចូលមកមើលវិញគឺផ្ដាច់ចេញបាត់ហើយអញ្ចឹងបាត់ហើយណាអូខេតោះឥឡូវយើងចូលទៅកាន់ move ពី master ទៅកាន់ brand បន្តទៀតបាទនិយាយទៅគឺគេធ្វើឲ្យមានសុវត្ថិភាពតែម្ដងបាទអញ្ចឹងសូមចុចយកពាក្យថា manage your youtube account បន្តមកទៀតសូមចូលមកកាន់ advanced setting ម្ដងទៀតហើយបងប្អូននឹងឃើញខាងក្រោមនេះគេហៅថា move channel to brand account អញ្ចឹងសូមចុចម្ដងទៀតបាទនេះទៅវាឲ្យចូលអញ្ចឹងកន្លែងនេះវាទាមទារឲ្យយើងដាក់ password នៅ email យើងនេះតែម្ដងណាជា nakim168 នេះ @gmail.com ដើម្បី confirm ថាយើងជាម្ចាស់ email នេះតោះនេះឥឡូវយើងធ្វើការដាក់ password បាទឥឡូវយើងធ្វើការដាក់ password ទាំងអស់គ្នាបាទហើយសូមចុច next បន្ទាប់ពីដាក់ password ជា nakim168 ហើយយើងអាចដាក់ចុច next ដើម្បី confirm យើងជាម្ចាស់បាទ password wrongបាទវាថាខុស password សូមដាក់ម្ដងទៀតបញ្ជាក់ណា password ត្រូវតែត្រូវជាមួយនឹង email របស់យើងណាអូខេបាទតោះឥឡូវយើងដាក់ម្ដងទៀតអូខេចុច next បាទត្រឹមត្រូវអញ្ចឹងវានឹង send code មួយទៅកាន់ម្ចាស់ដើមបងប្អូននេះឃើញហើយនេះគឺជាតំណាងម្ចាស់ដើមដែរយើងជាម្ចាស់ដើមយើងត្រូវតែ confirm code បងប្អូននេះណាអញ្ចឹងយើងចុច send ទៅកាន់លេខទូរស័ព្ទនេះតែម្ដងអញ្ចឹងដូចខ្ញុំប្រាប់អញ្ចឹងគឺយើងការពារម្ចាស់ដើមទទួលបានអញ្ចឹងកាលណាយើងអត់ដូរទេវាពិបាកយើងត្រូវតាក់ទងម្ចាស់ដើមឥឡូវនេះយើងធ្វើការផ្ញើកូដមកកាន់ម្ចាស់ដើមបាទ715616បាទតោះមកទៀតគ្រាន់ចុច next បន្តទៀតបាទអូខេតោះនេះអញ្ចឹងវានឹងធ្វើការឲ្យបងប្អូននេះ my channel ណាអញ្ចឹងគឺជា channel យើង create connect account បាទអញ្ចឹងយើង move ទៅកាន់ brand channel មួយណាអញ្ចឹងទាំងអស់នេះយើងមាន3 brand channel ផ្សេងទៀតតើនេះបាទជីណាគីមនេះឥឡូវយើងមើលជីណាគីមនេះមានប្រមាណ subscribe បងប្អូនឃើញទាំងអស់គ្នាមើលសិនមាន10 subscribe ត្រូវទេបាទអញ្ចឹងមកមើលវិញបន្លាយយើងមូនេះអញ្ចឹងខាងក្រោមនេះគឺសុទ្ធតែអត់មានទាំងអស់បាទហើយយើងបើសិនជា speed account យើងមើលទាំងអស់គ្នាតើមានប្រមាណ subscribe គឺ no subscribe អញ្ចឹងមានតែជីណាគីមទេដែលមាន10 subscribe អញ្ចឹងយើងធ្វើការមូលទាំងអស់គ្នាបាទតើនេះតោះឥឡូវយើង select តើយើងចង់ឲ្យវាមូលទៅកាន់ brand channel មួយណាអញ្ចឹងនេះ the movie grey 9នេះឬក៏ the fan create អញ្ចឹងខ្ញុំមូលជីណាគីមនេះមកកាន់ the fan create តែម្ដងអូខេឬក៏ the movie 999អញ្ចឹងខ្ញុំសូមមូខាងក្រោមនេះណាកដាគេនេះអញ្ចឹងខ្ញុំមូពី master មកកាន់ brand channel ខាងក្រោមនេះអញ្ចឹងគ្រាន់តែ click លើ brand channel មួយណាបងប្អូនដែលចង់មូណា
អញ្ចឹងមុននឹងធ្វើការមូពី master មកកាន់ brand channel បានលុះត្រាតែបងប្អូនអរគ្នាសូមបង្កើត brand channel មួយដើម្បីជាក្រុងឆ្អឹងគេហៅថាក្រុងឆ្អឹងតែម្ដងទៅអញ្ចឹងបងប្អូននេះសូមបង្កើត brand channel សិនដើម្បីទៅអាចមូបានតោះនេះត្រូវតែមាន brand channel ដោយសារខ្ញុំមាន brand channel រួចហើយអញ្ចឹងខ្ញុំអត់ត្រូវការបង្កើតទេអញ្ចឹងបងប្អូននេះដែលចង់មូពី master មកកាន់ brand channel សូមបង្កើត brand channel សិនទៅអាចមូបានបាទបង្កើត brand channel ឲ្យត្រឹមត្រូវហើយយើងអាចមូពី master មកកាន់ brand channel បានហើយឥឡូវនេះសូមចុចbrand channel បងប្អូនអរគ្នាដែលបានបង្កើតហើយបាទអូខេអញ្ចឹង if you move your channel to brand account មានថា the currently connect will be delete អញ្ចឹងបើសិនជាយើង move ពីជីណាគីមនេះមកកាន់ the movie 199999 channel ជីណាគីមនេះនឹង delete channel តែម្ដងនឹង delete ណាអូខេតើអរគ្នាបាទអញ្ចឹងប្រយ័ត្នប្រយែងការ move មួយមួយឲ្យច្បាស់ទាំងអស់គ្នាបាទឥឡូវយើងចាប់ផ្ដើម delete channel បាទអូខេនេះអញ្ចឹងវាធ្វើការផ្ទេរពីជីណាគីមមកកាន់ the movie 999បាទអូខេអានេះ change selection ឬក៏យើងផ្លាស់ប្ដូរបើអត់ទេសូមចុច move បើសិនជាយើងចង់ប្ដូរចូលប្ដូរបានអូខេយើងអាចប្ដូរ the fan movie បាទបែបនេះអូខេសម្រាប់បងប្អូនគ្នាដែលចង់ move ណាចង់ផ្ទេរមិនក៏បានដែរអានេះក៏បានបាទអូខេឥឡូវខ្ញុំសូម move ដាក់ the fan create ចុះបាទឃើញទេផ្ទេរបានកន្លែងនេះណាតែបន្ទាប់ទៅចុចអានេះហើយផ្ទេរឡើងកើតទៅណាអូខេឥឡូវយើងចាប់ដើមផ្ទេរបាទ move channel បាទ make sure ណា make sure អញ្ចឹងយើងចុច move channel តែម្ដងបាទយើងចុច move channel តែម្ដងណាអញ្ចឹង move channel ចុច move channel បាទជីណាគីមទៅកាន់ the fan kh អញ្ចឹងសូមចុច move បាទ channel cannot move បាទមូលហេតុអីបាន channel cannot moveបាទឥឡូវយើងទៅមើលម្ដងទៀតហេតុអីបានមូមិនកើតអញ្ចឹងបងប្អូនដែលមានបញ្ហានឹងជួបដូចគ្នាដែរបាទឥឡូវយើងសូមធ្វើការមើលម្ដងទៀតណាអូខេអានេះ create អូហើយជាមូដាច់ទេ delete បាត់ហើយបាទអូខេតោះឥឡូវយើងបង្កើតមកវិញ0បាទអញ្ចឹងយើង switch account មកវិញគឺ the fan kh នេះត្រូវបានអូនេះឃើញទេបាទ10 subscribe ហើយអញ្ចឹងយើងផ្ទេររួចហើយបាទផ្ទេរមកហើយហើយទាំងវីដេអូទាំង channel មកទាំងអស់ណាបាទអញ្ចឹងវីដេអូទាំង subscribe មកទាំងអស់អញ្ចឹងយើងផ្ទេរបានហើយបងប្អូនគ្នាយើងផ្ទេរបានហើយផ្ទេរពី master មកកាន់ brand channel ហើយបាទទោះបីជា error មិញក៏វាផ្ទេររួចហើយដោយសារ internet យើងឬក៏ដោយសារ system យើងចុចឡើងមិញអញ្ចឹងយើងផ្ទេរបានហើយណាដោយសារជីណាគីមិញវា delete ហើយតែយើងមិញនៅបង្កើតឡើងថ្មីវិញតើនេះបាទនេះជា master តដែរទេប៉ុន្តែនេះជា brand channel តោះឥឡូវយើងផ្ទេរ brand channel ទៅកាន់ email ផ្សេងទៀតតើនេះអត់តន់ប្រាំផងណាបាទព្រោះវាមិញវា error ញ៉ៃអញ្ចឹងប្រហែលជាអត់យល់តិចកន្លែងខ្លះតែអត់អីទេសំខាន់បងប្អូនមើលមួយមួយទៅគឺបានហើយបាទអញ្ចឹងកន្លែងនេះគឺយើងបដូរ permission វិញបាទយើងចូលមកកាន់ brand channel បងប្អូននឹងឃើញ permission បដូរផ្លាស់បដូរហើយនេះគឺជា permission តើនេះបាទអញ្ចឹងកន្លែងនេះយើងចុចថា manage permission បាទ manage permission សូមចុច manage permission ហើយបងប្អូននេះនឹងឃើញមកទាំងទៀតចេញមកសូមចុច manage permission ម្ដងទៀតបាទអញ្ចឹងកន្លែងនេះវានឹងបើកផ្ទាំង dialog មួយសម្រាប់ឲ្យបងប្អូនអរគ្នាដើម្បី confirm ថាយើងជាម្ចាស់ដើមបាទយើងជាម្ចាស់ដើមណាសូមចុចម្ចាស់ដើមដើម្បី send code ទៅកាន់លេខទូរស័ព្ទដើម្បីដាក់ verify ម្ដងទៀតបាទអញ្ចឹងហើយបើយើងត្រូវការផ្លាស់ប្ដូរលេខទូរស័ព្ទឬក៏ផ្លាស់ប្ដូរ email គ្រប់គ្រងជួនកាលយើងទិញ channel គេមកយើងពិបាកក្នុងការគ្រប់គ្រងអញ្ចឹងយើងត្រូវការផ្លាស់ប្ដូរអញ្ចឹងបាទសូមដាក់លេខ confirm តទៅមកទៀតសូមចុច permission again បាទនេះកន្លែងនេះគេហៅថា primary owner អញ្ចឹងបងប្អូនគ្នាសូមយក email ថ្មីបាទសូមយក email ថ្មីដើម្បី invite សូមចុចកន្លែងសញ្ញារូបភាពខាងលើនេះសូមចុចដាក់ emailបាទ email នឹងហើយសូមកន្លែងនេះសូមជ្រើសរើសពាក្យថា owner វិញបាទដើម្បីផ្ទេរសិទ្ធឲ្យគ្រូដុល្លារ198នេះខ្លាយជាម្ចាស់អញ្ចឹងយើងសូមចុច invite បាទយើង invite ទៅហើយនេះ invite ប៉ុន្តែជីណាគីមនេះគឺជាម្ចាស់ដដែលណា email ជីណាគីម198គឺជា owner គេហៅថា primary owner ប៉ុន្តែគ្រូដុល្លារត្រឹមសិទ្ធជា owner ទេមិនទាន់ខ្លាយជា primary owner ទេអញ្ចឹងជីណាគីមចង់ផ្ដាច់ពេលណាក៏បានហើយចង់លុបចោលពេលណាក៏បានហើយអត់បញ្ហាទេអូនេះអញ្ចឹងរយៈពេលមួយសប្តាហ៍ទើបគ្រូដុល្លារនេះមានសិទ្ធបដូរពី owner ខ្លាយជា primary បានហើយយើងទើប remove ចេញ remove ជីណានេះចេញពី channel តែម្ដង
ដើម្បីដកសិតចេញពីការគ្រប់គ្រង channel ហ្នឹងអូខេចេញចុច dance បន្ទាប់ពីចុច dance ហើយបងប្អូននេះសូមចូលមកកាន់ email គ្រូដុល្លារបាទយើងចូលមកកាន់ gmail យើងព្រោះមាន email មួយវាផ្ញើសារមកឲ្យសិតគេថាផ្ទេសិតដល់សិតណាបាទនេះអញ្ចឹងយើងសូម switch មកកាន់គ្រូដុល្លារ168ដើម្បីមើល email ដើម្បី confirm ខ្លាចជាម្ចាស់បាទនេះជាណាគីមអ៊ីនវ៉ាយ the owner ណាយើងជាណាគីមហ្នឹងបានអ៊ីនវ៉ាយ email មកយើងដើម្បីឲ្យយើងខ្លាចជាម្ចាស់គ្រប់គ្រងអញ្ចឹងយើងចុច accept invitation បាទតោះមកទៀតសូមចុច accept ណាបាទសូមចុច accept ដើម្បីយើងខ្លាចជាម្ចាស់គ្រប់គ្រងបាទរួចរាល់នេះតែបើសិនជាបងប្អូននេះគ្រាន់តែចុចកន្លែងនេះមិននិចនេះអញ្ចឹងវានឹងទាមទារនៅ password គ្រូដុល្លារវិញដើម្បី verify អញ្ចឹង email ថ្មីបងប្អូននេះណាឥឡូវសូមដាក់password email ថ្មីវិញដើម្បីចូលមើលការគ្រប់គ្រងបាទឥឡូវយើងចូលមកកាន់កន្លែង email ថ្មីសូមដាក់ password ហើយចុច next អូខេវានឹងផ្ញើកូដមកកាន់យើងអ៊ីចែដែលជា email ថ្មីបងប្អូនឃើញណានេះ email ផ្ញើទៅកាន់លេខទូរស័ព្ទថ្មីហើយបាទអញ្ចឹងគឺជា security សម្រាប់បងប្អូនគ្នាបាទអញ្ចឹងទិញ channel គេមកយើងបដូរមកកាន់ការគ្រប់គ្រងរបស់យើងវិញអញ្ចឹងឥឡូវនេះកូដបានផ្ញើហើយគឺ523651បាទសូមចុច next បាទតោះមកទេបងប្អូននឹងឃើញការគ្រប់គ្រងមាន2 email នេះចូលសុចមនិច permission ម្ដងទៀតបាទអញ្ចឹងខាងលើនេះមានជាណាគីមជា primary owner ហើយគ្រូដុល្លារជា owner អញ្ចឹងកន្លែងនេះបងប្អូនអាចបដូរបានលុះត្រាតែមួយសប្តាហ៍ក្រោយណា add delete owner បាទ delete account completely នេះបន្ទាប់ពី7 day ណាបន្ទាប់ពី7ថ្ងៃទើបយើងមានសិទ្ធផ្ដាច់ចេញជាណាគីមចេញពី channel ហ្នឹងបានអញ្ចឹង7ថ្ងៃក្រោយយើងគ្រាន់តែចូលមកកាន់ permission វិញយើងគ្រាន់តែដាក់ខ្លួនជា primary ownerហើយយើងទៅ transfer មកអញ្ចឹងកន្លែងនេះខ្ល้ายជា owner វិញហើយអញ្ចឹងយើងគ្រាន់តែ remove owner ចោលយើងខ្ល้ายជាម្ចាស់សិទ្ធិគ្រប់គ្រងពេញលេញតែម្ដងដោយប្រើប្រាស់ Gmail ថ្មីក្នុងការគ្រប់គ្រង channel នោះតែម្ដងបាទឥឡូវយើងចូលមើលទាំងអស់គ្នាណាតោះនេះមួយសប្ដាហ៍ក្រោយទើបអាចមានសិទ្ធិក្នុងការបដូរឲ្យនឹងបានអញ្ចឹងយើងចូលទៅកាន់ YouTube របស់យើងបាទបងប្អូនទាំងអស់គ្នាសូមចូលមកកាន់ YouTube គ្រូដុល្លារបាទឥឡូវ switch account មកកាន់channel គ្រូដុល្លារវិញបាទនេះគ្រូដុល្លារបាទបន្តមកបងប្អូនអរគុណសូមមកកាន់គ្រូដុល្លារហើយសូមចុចកន្លែងនេះគេហៅថា Studio Beta បាទបន្តពីចុច Studio Beta ហើយបងប្អូននេះអាច switch account បានហើយកន្លែងនេះអាចចុច switch account ដើម្បីមើល channel ហ្នឹងបាទ China Kim បាទ The Fan ណា The Fan ទេមិន China Kim ទេ The Fan បាទឥឡូវយើងមើលទាំងអស់គ្នាកន្លែងណាជាច្រើនពេកគួរឃើញគួរច្រើនពេកបាទមើលមួយមួយណាអូខេនេះ The Fan KH បាទ The Fan KH មាន10 subscribe នឹងហើយអញ្ចឹងបងប្អូនអាចចូលមកកាន់ channel នឹងបានហើយនេះគឺជាការគ្រប់គ្រងដៃសិតយើងគឺជាសិត manager អសុំតោះសិត owner មិនមែនជា primary owner ទេអញ្ចឹងមួយសប្តាហ៍ក្រោយបងប្អូននេះសូមចូលមកកាន់ setting ហើយសូមចូលមកកាន់កន្លែង permission ហើយចុច manage permission មួយសប្តាហ៍ក្រោយណាហើយសូមចុចកន្លែងនេះ manage permission ម្ដងទៀតអញ្ចឹងបងប្អូននឹងឃើញកន្លែងនេះគឺឲ្យ verify ម្ដងទៀតហើយបាទម្ចាស់យើងខ្ល้ายជាម្ចាស់ថ្មីហើយនេះវានឹងផ្ញើកូដទៅកាន់ម្ចាស់ថ្មីតោះនេះបាទម្ចាស់ថ្មីអញ្ចឹងសូមយកកូដពីម្ចាស់ថ្មីម្ដងបាទអញ្ចឹងគឺលេខកូដគឺ29989បាទចុចនេះមកអញ្ចឹងបន្តពីមួយសប្តាហ៍ក្រោយបងប្អូននេះចូលមកកាន់កន្លែងនេះហើយបងប្អូននេះអាចមិននិចបានហើយគឺយើងគ្រាន់តែចុច transfer បាទ primary owner នេះអញ្ចឹងចុច transfer មកវាអំភ្លើធ្វើការផ្លាស់ប្ដូរពី primary ខាងលើនេះខ្ល้ายជាអានេះខ្ល้ายជា owner អានេះខ្ល้ายជា primary owner វិញអញ្ចឹងតទៅទៀតយើងគ្រាន់តែចុច remove ចោលទៅនេះចាក់ខ្វែងនេះចាក់ខ្វែង remove ទៅមកទឹកក្រោយគឺយើងអាចគ្រប់គ្រងបានហើយអញ្ចឹងយើងអាច remove ម្ចាស់ដើមរបស់គេដំបូងនឹងចេញពី channel យើងតែម្ដងលែងប៉ះពាល់ហើយតទៅនេះគេមានលែងមានសិទ្ធិគ្រប់គ្រងYouTube ហ្នឹងហើយក៏គេមានសិទ្ធិគ្រប់គ្រង email គេបើសិនជាខ្ចង់យូរវិញតែគេលែងមានសិទ្ធិក្នុងការគ្រប់គ្រង YouTube ទៀតហើយនៅពេលដែលបងប្អូន remove ចេញពីកន្លែងនេះតែម្ដងបាទអរគុណសង្ឃឹមថានឹងយល់ដល់អ្នកគ្នាណាខ្ញុំបញ្ចូល111ទោះបីជាមានបញ្ហាបងប្អូននឹងឃើញនៅលើ online ដូចគ្នាបាទពេលមានបញ្ហាវាចេញដូចគ្នាអូខេ
បាទនេះគឺជាវិធីសាស្ត្រដែលធ្វើការបដូរពី email មួយមកកាន់ email មួយទៀតក្នុងការគ្រប់គ្រង channel ត្រូវចាំទី1ត្រូវធ្វើការផ្លាស់ប្ដូរពី master មកកាន់ brand channel ជាមុនសិនបន្តមកទៀតត្រូវផ្ទេរពី brand channel មកកាន់ email ថ្មីប៉ុន្តែមុននឹងធ្វើបាននោះត្រូវតែបងប្អូនបង្កើតមួយជា master មួយជា brand channel សិនដើម្បីយក master មកកាន់ brand channel អញ្ចឹងត្រូវតែបង្កើត brand channel មុនសិនទើបអាចផ្ទេរបានបាទអរគុណច្រើនសង្ឃឹមថាអ្នកយល់ទាំងអស់គ្នាមានបញ្ហាអីអាច comment នៅក្នុងវីដេអូខ្ញុំនឹងបានជែកបន្ថែមទៀតបាទអរគុណបាទដោយសារវីដេអូនេះខ្ញុំអត់មានកាត់តទេអញ្ចឹងសង្ឃឹមថាអ្នកយល់ទាំងអស់គ្នាបាយបាយអរគុណណាសម្រាប់ការគាំទ្រហើយសូមអរគុណសម្រាប់ម្ចាស់សំណួរ